จีมแต่บาดหายเราเคยวิ่งเมียนเนี่ยเตียปุ่นนั่งมนุษย์บาปแต่งอ๋อน้อมคณีโจรหมกจิตเปรียเยซูสตาเปรียบรรทูระบอกเปรียองปุ่ข้างกันหนักพาราซีนั่งปุ่บันดึกข้างวินัยระอูระตอมถ่าเมื่อเนี่ยนี่เรียกแต่นั่งมนุษย์บาปพร้อมแต่งบริภพชิมวยเกพองព្រះយេស៊ូវមានព្រះបន្ទូលទៅគេជាប្រស្នានេះថាក្នុងចំណោមអ្នករាល់គ្នាឧបមាថាមានម្នាក់មានជា100ក្បាលបើគាត់បាត់ជា1គាត់មុខជាទុកជា99ចោលនៅទីវាលហើយទៅតាមរកជាដែលបាត់នោះរហូតទាល់តែបានឃើញវិញការរកឃើញហើយគាត់ត្រេកអរណាស់គាត់ក៏លើកជាដាក់លើកត្រឡប់មកផ្ទះវិញហើយមិត្តភ័ក្ដិនិងអ្នកជិតខាងប្រាប់ថាសូមជួយអសប្បាយជាមួយខ្ញុំផងត្បិតជាមរបស់ខ្ញុំដែលបាត់ទៅនោះឥឡូវនេះខ្ញុំរកឃើញវិញហើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាព្រះជាម្ចាស់នៅឋានបរមសុខមានអំណរសប្បាយដោយមានមនុស្សបាបតែម្នាក់កែប្រែចិត្តគំនិតខ្លាំងជាងព្រះអង្គសប្បាយនឹងមនុស្សសុចរិត99នាក់ដែលមិនត្រូវការកែប្រែចិត្តគំនិតម្យ៉ាងទៀតឧបមាថាស្ត្រីម្នាក់មានប្រាក់10ដួងហើយបាត់1ដួងគាត់មុខជាអត់ចង្គៀងបោះផ្ទះរកប្រាក់នោះគ្រប់គៀនកោះរហូតទាល់តែបានឃើញវិញលុះរកឃើញហើយគាត់ក៏ហៅមិត្តភ័ក្ដិនិងអ្នកជិតខាងប្រាប់ថាសូមជួយអស់សប្បាយជាមួយខ្ញុំផងតបិតប្រាក់ដួងដែលខ្ញុំបាត់នោះឥឡូវនេះខ្ញុំរកឃើញវិញហើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាទេវទូតរបស់ព្រះជាម្ចាស់នឹងមានអំណរសប្បាយជាខ្លាំងដោយមានមនុស្សបាបតែម្នាក់កែប្រែចិត្តគំនិត